សូមជូននិទានកុមាររឿងស្មានទីទុយនិងអណ្ដើកកាលពីព្រេងនាយមានស្មានទីទុយនិងអណ្ដើកយកគ្នាជាខ្លាថ្ងៃមួយស្មានចេញទៅរកស៊ីក៏ជាប់នឹងអន្ទាក់ព្រានទីទុយនិងអណ្ដើកបាត់ស្មានយូរពេកក៏នាំគ្នាដើររកលុះដល់ជាយព្រៃក៏ឃើញស្មានជាប់អន្ទាក់ទីទុយនិងអណ្ដើកស្ម័គ្រទទួលជួបដោះទុក្ខមិត្តទីទុយដើរទៅពំទឹកមកស្រោចខ្សែអន្ទាក់ឲ្យទន់ឯអណ្ដើកក៏ខំខាំកាគេផ្ដាច់ខ្សែអន្ទាក់ទីទុយនិងអណ្ដើកព្យាយាមខំកាត់អន្ទាក់ទើបបានពីរធ្លុងក៏ជួបជាព្រានព្រៃមកដល់សត្វទាំងពីរប្រាប់ទៅស្មានថាព្រានមកជិតដល់ហើយឲ្យស្មានខំប្រឹងបោកន្ត្រាក់ខ្លួនឯងព្រោះខ្សែអន្ទាក់នៅសល់តែមួយធ្លុងទៀតទេពេលនោះព្រានព្រៃក៏បានមកដល់ល្មមទីទុយនិងអណ្ដើកក៏ចូលទៅពួនក្នុងព្រៃចាំមើលដំណើរស្មានឃើញព្រានមកដល់ជិតខ្លួនស្មានស្ទុះកន្ត្រាក់ផ្ដាច់អន្ទាក់នោះបានហើយបោលចូលនឹងព្រៃបាត់ព្រាននឹកស្ដាយស្មានណាស់រត់ដេញតាមតែមិនទាន់ក៏ទៅប្រទះនឹងអណ្ដើកដែលពួនទៅវិញព្រានចាប់អណ្ដើកហើយក៏វិលមកធ្វើអន្ទាក់នោះទៀតទីទុយឃើញព្រានចាប់អណ្ដើកបានក៏ប្រាប់ស្មានឲ្យខ្លែងធ្វើជាបាក់ជើងដើរទៅក្បែរព្រានព្រៃប្រៅបាយកលមាយាឲ្យព្រានព្រេះដេញឆ្លៀតពេលនោះស្មានត្រូវរត់គេចមកក្រោយខំពំអណ្ដើកបោចូលព្រៃឲ្យរួចពីដៃព្រាននោះស្មានដើរជិតដល់ព្រានក៏ធ្វើអាការៈជាបាក់ជើងម្ខាងបោបោះតែជើង3ចំពោះមុខព្រានស្មានថាស្មានបាក់ជើងមែនតែនក៏ចោលអណ្ដើកទៅលើគុម្ពស្បូវរត់តាមស្មានដឹងថាព្រានចោលអណ្ដើកហើយក៏រត់ទៅធ្វើកលបោឲ្យព្រានដេញចេញផុតពីព្រៃស្បូវបានឱកាសល្អស្មានបោកិច្ចមកក្រោយពំអណ្ដើកបោផ្លោះចូលទៅក្នុងព្រៃធំទីទុយហើរនាំផ្លូវដរាបដល់ព្រៃមួយដែលផុតព្រានដើរទៅដល់សត្វទាំង3នាក់នាំគ្នារស់នៅក្នុងព្រៃជាសុខសាន្ត